ชื่อฐาน VDC คุณภาพอดอมภาพแข็งแรงภาพភាពជាអ្នកដឹកនាំវិជាស្ថាន VDC រៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីនិងសំណេះសំណាលជាមួយនិស្សិតដែលត្រូវទៅសិក្សានៅប្រទេសចិនបាទការពីព្រឹកមិញនេះគឺវិជាស្ថាន VDC មានរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រមទាំងជួបសំណេះសំណាលជាមួយនឹងនិស្សិតនៅឯវិទ្យាស្ថាន VDC ដែលត្រូវចេញទៅសិក្សានៅប្រទេសចិនផងដែរប្រធានក្រុមប្រឹក្សាពិបាលគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យសិស្សនិស្សិតនៃវិទ្យាស្ថាន VDC ទាំងមូលបានរៀបចំប្រពន្ធនៅកម្មវិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមសពដែលមានទាំងពិធីបង្សុកូលឧទ្ទិសកុសលនិងដង្គុណពីស្នាព្រះហស្តគោរពជូនដល់ព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីនិងសូមព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីបានទៅទីឋានដ៏ខ្ពង់ខ្ពស់នៅក្នុងកម្មវិធីជួបជុំនេះផងដែរក៏មានការសំណេះសំណាលជាមួយបងប្អូនដែលជានិស្សិតនៃវិទ្យាស្ថាន VDC ដែលទើបតែទទួលបាននៅអាហារូបករណ៍ចេញទៅសិក្សានៅសាកលវិទ្យាល័យ Hernan Normal ដែលត្រូវចេញដំណើរទៅប្រទេសចិននៅថ្ងៃស្អែកទី21ខែវិច្ឆិកាឆ្នាំ2019នេះជាមួយនេះដែរគឺវិទ្យាស្ថាន VDC ក៏សូមថ្លែងអំណរគុណចំពោះក្រុមហ៊ុន Kung Si Hansi ដែលបានជួយជ្រោមជ្រែងក្នុងការស្វែងរកដៃគូរហូតដល់វិទ្យាស្ថាន VDC អាចទទួលបាននូវដៃគូដ៏ល្អមួយគឺសាកលវិទ្យាល័យ Hernan Normal ដែលធ្វើឲ្យនិស្សិតនៅវិទ្យាស្ថាន VDC ទទួលបាននូវឱកាសចេញទៅបន្តការសិក្សានៅទីនោះជាចុងបញ្ចប់នៃកម្មវិធីគឺក្នុងនាមវិជាស្ថាន VDC គឺសូមគោរពឧទ្ទិសកុសលថ្វាយព្រះវិញ្ញាណក្ខន្ធសម្តេចព្រះរាជបុត្រីបានទៅទីឋានដ៏ខ្ពង់ខ្ពស់និងសូមជូនពរបងប្អូនដែលត្រូវចេញទៅសិក្សានៅប្រទេសចិនទទួលបាននូវជោគជ័យក្នុងការសិក្សានិងនាំយកនូវកិត្តិយសចំណេះដឹងជូនគ្រួសារជូនជាតិមាតុភូមិហើយវិជាស្ថាន VDC ក៏នៅបន្តផ្ដល់អាហារូបករណ៍ទៅតាមនីតិចំនួន50នាក់ទៀតសម្រាប់វគ្គទី3រហូតដល់ថ្ងៃទី25ខែធ្នូឆ្នាំ2019អរលោកលោកស្រីសូមជម្រាបថានិស្សិតដែលត្រូវចេញទៅសិក្សានៅសាកលវិទ្យាល័យ Hernan Normal នៃប្រទេសចិនគឺមានចំនួន5រូបទី1គឺមីសុរមនីដែលត្រូវទៅសិក្សាផ្នែកគ្រប់គ្រងហិរញ្ញវត្ថុទី2គឺនិស្សិតចិត្តសុណាដែលត្រូវទៅសិក្សាផ្នែកគ្រប់គ្រងហិរញ្ញវត្ថុដែរទី3គឺនិស្សិតភូគិតសេងដែលត្រូវទៅសិក្សាផ្នែកវិស្វកម្មបច្ចេកវិទ្យាព័ត៌មានទី4គឺនិស្សិតញៀនម៉ូលីស៊ីនដែលត្រូវទៅសិក្សាផ្នែកវិស្វកម្មរ៉ែនិងថាមពលហើយទី5នោះគឺនិស្សិតផលអេមីដែលត្រូវទៅសិក្សាផ្នែកអក្សរសាស្ត្រចិនតែម្ដងបាទចា៎ហើយសូមអបអរសាទរដល់និស្សិតទាំងអស់ដែលគាត់មានឱកាសចេញទៅក្រៅប្រទេសដើម្បីរៀនអ្វីដែលបន្ថែមទៀតពីប្រទេសចិនហើយក្នុងនោះគឺដើម្បីស្រូបនៅចំណេះដឹងផ្លាស់ជាធនធានដ៏ល្អហើយបច្ចុប្បន្នដែរថាវិទ្យាស្ថាន VDC ក៏ជាអ្នកឧបត្ថម្ភកម្មវិធីនៅក្នុងទូរទស្សន៍ TNM យើងដែរចា៎បាទនៅក្នុងនោះគឺអាហារូបករណ៍ចំនួន5សំទុះចំនួន50អ្នកទៀតបាទកំពុងតែរង់ចាំបងប្អូនសិស្សានុសិស្សមួយមួយដែលមានបំណងទទួលបានឱកាសបាទយកអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសដែលក្នុងនោះគឺថាមានកិច្ចសហប្រតិបត្តិការល្អរវាងវិទ្យាស្ថាន VDC និងសាកលវិទ្យាល័យ Hernan បាទ Hernan Normal នៅប្រទេសចិនគឺថាជាដៃគូដ៏ល្អដែលយើងមានការបដូរនៅនិស្សិតរបស់យើងទៅសិក្សានៅឯសាកលវិទ្យាល័យនៅទីនោះហើយទទួលបាននូវឱកាសថ្មីថ្មីសម្រាប់ការកសាងនៅអនាគតគុណរបស់ខ្លួនតាមរយៈការទទួលបាននៅចំណេះដឹងនៅជំនាញពិតប្រាកដហើយវិលត្រឡប់មកមាតុប្រទេសវិញដើម្បីរួមចំណែកនៅក្នុងការកសាងសង្គមជាតិ